សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំមកវិឆ័យដែលជាអ្នក review ផ្ដាច់មុខរបស់ channel MyTech C8C ទៀតហើយកាលពី clip មុនគឺយើងបានបង្ហាញអំពីការ unboxing របស់ EZVIZ C8C ហើយថ្ងៃនេះផងដែរគឺខ្ញុំនឹងមកធ្វើការបង្ហាញជូនអ្នកទាំងអស់គ្នាតាមការសន្យាដែលយើងនឹងបង្ហាញអំពី technology របស់ C8C នេះវិញម្ដងអញ្ចឹងបន្ទាប់ពីការប្រើប្រាស់របស់ខ្ញុំបាទផ្ទាល់អស់រយៈពេលប្រហែលខែមកនេះគឺយើងឃើញថាបទពិសោធន៍នៃការប្រើប្រាស់ទៅលើ C8C ពិតជាមានភាពតាក់ទាញហើយវាអាចជួយដល់ខ្ញុំបានចឹងច្រើនមែនទែននៅក្នុងការគ្រប់គ្រងផ្ទះសម្បែងមុនចូលដល់រឿងរបស់យើងសូមអ្នកទាំងអស់គ្នាជួយចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងណាអូខេមិនអស់កាឡាយូរនោះទេដំបូងឡើយយើងមកមើលពីរូបរាងនិងទំហំរបស់វាជាមុនសិនដោយវាមានទំហំប្រហែលជា15សង់ទីម៉ែត្រនិងទម្ងន់ត្រឹមតែ885ក្រាមតែប៉ុណ្ណោះហើយសម្រាប់រូបរាងវាវិញគឺថា M តែម្ដងចំណែកឯកាមេរ៉ាវិញគឺវាមានសមត្ថភាពអាចផលិតវីដេអូបានរហូតដល់ទៅកម្រិត Full HD 1080 pixel ល្បឿន30 frame និងអាចធ្វើការបង្វិលឆ្វេងស្ដាំបានរហូតដល់ទៅ360 degree និងឡើងលើចុះក្រោមបាន95 degree ឯណោះ EZVIZ C8C ក៏បានភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យា AI Power Human Detection ដែលវាអាចចាប់សកម្មភាពរបស់មនុស្សចូលមកក្នុងតំបន់ហាមឃាត់ដែលយើងបានកំណត់ឲ្យវា alert បានយ៉ាងល្អនិងមានសមត្ថភាពឆ្លាតវៃក្នុងការបែងចែកមនុស្សហើយនឹងសត្វបានទៀតផងចូលមកដល់ចំណុចដ៏ពិសេសបំផុតរបស់កាមេរ៉ាមួយនេះគឺការថតនៅពេលយប់ដែលយើងអាចធ្វើការកំណត់ function នៃការផលិតវីដេអូបានរហូតដល់ទៅ3ប្រភេទផ្សេងគ្នាទី1គឺមុខងារ Full Color Night Vision ដែលវានឹងថតវីដេអូពណ៌ធម្មជាតិយ៉ាងត្រជាក់ភ្នែកទី2គឺមុខងារ Black and White Night Vision ដែលវានឹងថតវីដេអូជាមួយពណ៌សខ្មៅប៉ុន្តែពណ៌សខ្មៅរបស់ C8C គឺពិតជាច្បាស់ណាស់ដែលយើងអាចមើលបានដល់ទៅ30ម៉ែត្រឯណោះទី3នោះគឺមុខងារ Smart Night Vision ដែលវានឹងថតវីដេអូពណ៌សខ្មៅនៅពេលដែលមិនមានមនុស្សដើរឆ្លងកាត់ហើយនៅពេលដែលមានមនុស្សដើរឆ្លងកាត់វានឹងបដូរទៅជាថតវីដេអូពណ៌ធម្មជាតិវិញតែម្ដងមួយវិញទៀតយើងក៏មានភ្លើង flash ចំនួន2គ្រាប់ផងដែរសម្រាប់បើកបំភ្លឺនៅពេលដែលមានមនុស្សដើរឆ្លងកាត់ហើយយើងក៏អាចកំណត់វាបានផងដែរនៅក្នុង app ចំពោះភាពធន់ជាមួយអាកាសធាតុវិញគឺវាមានប្រព័ន្ធការពារ IP កម្រិត65និងការ design មកបានយ៉ាងល្អសម្រាប់ដំណើរការគ្រប់ស្ថានភាពទោះបីជាពេលដែលមានខ្យល់ខ្លាំងថ្ងៃក្តៅខ្លាំងឬភ្លៀងក៏ដោយ C8C ក៏នៅតែអាចធ្វើការទៅមុខបានយ៉ាងរលូនកាមេរ៉ាសុវត្ថិភាពដែលល្អៗភាគច្រើនគឺមានមិចសម្រាប់ស្រូបសំឡេងដែលនៅជិតវាហើយ C8C ក៏មិនចាញ់កាមេរ៉ាដទៃដែរគឺវាបានប្រើប្រាស់ជាមួយនៅប្រភេទ noise cancelling microphone ដែលវាអាចកាត់បន្ថយសំឡេងប៉ារ៉ាស៊ីតរំខានបានយ៉ាងល្អសម្រាប់កាមេរ៉ាសុវត្ថិភាព EZVIZ C8C នេះគឺយើងអាចដាក់ memory បានរហូតដល់ទៅទំហំ 256GB ដែលសមល្មមសម្រាប់ការថតរយៈពេលដល់ទៅជាង1ខែឯណោះវាអាចភ្ជាប់ជាមួយទូរស័ព្ទដៃរបស់យើងបានដោយគ្រាន់តែ download app EZVIZ នោះយើងនឹងអាចតាមដានសកម្មភាពផ្សេងៗនៅក្នុងទូរស័ព្ទដៃរបស់យើងផ្ទាល់យើងអាច check មើល live view ដែលកំពុងតែថតផ្ទាល់ហើយអាច zoom មើលទៅកន្លែងណាមួយក៏បានរហូតដល់ទៅ8គុណហើយអ្វីដែលកាន់តែពិសេសខ្លាំងបំផុតនោះគឺ C8C គឺយើងអាចបង្វិលមើលជុំវិញពីស្ថានភាពខាងមុខផ្ទះរបស់យើងបានយ៉ាងល្អប្រសើរចំពោះការដំឡើងវិញគឺពិតជាមានភាពងាយស្រួលដែលវាជាប្រភេទកាមេរ៉ាដែលមិនត្រូវការ DVR នោះទេចំណុចដែលបងប្អូនកំពុងតែទន្ទឹងរង់ចាំនោះគឺតម្លៃដែល EZVIZ C8C មានតម្លៃប្រហែលជាជាង$80ប៉ុណ្ណោះនៅលើទីផ្សារជាចុងក្រោយខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះហើយយើងសន្យាថានឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា